ព្រៃអភិរក្សជួរភ្នំខៀវកំពុងរងការកាប់បំផ្លាញប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍បំផុតនោះគឺក្រុមមន្ត្រីជំនាញបានត្រឹមតែឆ្លើយដាក់គ្នាយករួចខ្លួនតែប៉ុណ្ណោះក្រមប្រជាពលរដ្ឋបានឲ្យដឹងថាពេលនេះដើមឈើធំធំនៅរមណីយដ្ឋានទឹកធ្លាក់អូតាវ៉ៅស្ថិតក្នុងភូមិកូនខ្លងសង្កាត់អូតាវ៉ៅក្រុងប៉ៃលិននៃខេត្តប៉ៃលិនកំពុងតែរងការកាប់បំផ្លាញយ៉ាងមហន្តរាយចំណែកមន្ត្រីពាក់ព័ន្ធបានត្រឹមតែឆ្លើយដោះសារយករួចខ្លួនប្រជាពលរដ្ឋក៏ដូចជាអ្នកទេសចរបានលើកឡើងថាកន្លងទៅធ្លាប់តែគេឃើញដើមឈើធំធំចោលម្លប់ត្រឈឹងត្រឈៃប៉ុន្តែពេលនេះត្រូវបានគេលួចអាស្ទើរអស់ទៅហើយដែលធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់ជំរកសត្វនិងការតាក់ទាញភ្ញៀវទេសចរឲ្យចូលមកទស្សនាតំបន់មួយនេះតាក់ទងទៅនឹងករណីនេះលោកកតបូរាននៃផ្នែករដ្ឋបាលព្រៃឈើនៃខេត្តប៉ៃលិនបានឲ្យដឹងថារឿងនេះអត់មានពាក់ព័ន្ធនឹងលោកឡើយលោកថាចំពោះព្រៃឈើនៅខេត្តប៉ៃលិនគឺជាទួលនីតិរបស់មន្ត្រីបរិស្ថានជាអ្នកមើលថែនិងការពារចំណែកខាងលោកគ្រាន់តែមើលខុសត្រូវតែចំពោះឈើណាដែលគេកាប់រួចដឹកចេញមកក្រៅតែប៉ុណ្ណោះរីឯលោកគឹមសុខាប្រធានមន្ទីរបរិស្ថាននៃខេត្តប៉ៃលិនបានឲ្យដឹងថាខាងលោកអត់ទាន់ទទួលបានព័ត៌មានតកតងនឹងការកាប់ដើមឈើនៅតំបន់ព្រៃអភិរក្សទឹកធ្លាក់នោះទេលោកថាចាំចាត់ឲ្យក្រុមការងារចុះទៅត្រួតពិនិត្យមើល